នេះឡើងមកដល់ហើយឥឡូវខ្លាំងអីយឹតពីមិញយឹតពីក្រោមឥឡូវយឹតពីលើទៅចុះក្រោមវិញនេះហើយកូនកូនថតកុនឯណោះនៅអាដាលថ្ងៃថងហ្នឹងតសួនច្បារគ្រប់ពណ៌គ្រប់មុខហ្នឹងប៉ុន្តែនៅកណ្ដាលថ្ងៃទាំងអស់អ្នកថតកុនអញ្ចឹងមកថាហ្នឹងនេះផ្កាអីរីឡៅរីឡៅវដឺស្អីគេនេះផ្កានេះឈ្មោះបរទេសទេបងប្អូនមិនសូវចេះហៅទេរីរីអីរីឡៅវដឺហ៎អូលីវ៉ាន់ដឺយីទៅលីលីរ៉ាវដឺបើលីលីវ៉ាន់ដឺចាផ្កាលីវ៉ាន់ដឺសម្រាប់គេគេយកធ្វើតាមសប្រៃបាញ់កតុបសប្រៃអីគេយកផ្កាហ្នឹងដាក់ជាតំណាងសាប៊ូអីចឹងណាគេដាក់លីវ៉ាន់ដឺហ៎ហឹមឯងហៅឈ្មោះគេខុសអាម៉េចទេអាម៉េចទេចាហើយនៅលើកពូភ្នំតែម្ដងបងប្អូនអើយចុះពីនោះចុះពីផ្លូវនោះមកមកផ្លូវនេះអញ្ចឹងឡានគេមានឲ្យជិះទេប៉ុន្តែខ្លួនអត់ចង់ជិះចង់ដើរថតចឹងហ្មងឥឡូវមកដល់ដើរតាំងក្រោមដល់លើនេះមកដល់បេះដូងជីវិត3កង់ចេះទៅក៏នៅទីនេះទឹកលហើយយល់ហើយនេះគេដាក់សោយសុកគេថាមិនដឹងថតយកធ្វើម៉ាំអីហងអត់ថតលេងអូយខ្ជិលមិនដឹងថតយកធ្វើម៉ាំអូបើអត់ថតចឹងសនុកកាយសុបាយចិត្តព្រោះអ្នកថតហត់ដល់ហើយហ្នឹងអាម៉េចគេគេថាគេមិនដឹងយកធ្វើម៉ាំអីទេថតថតតែឯងទៅចឹងហើយខ្ញុំចេះតែថតចឹងឯងថតលេងហ្នឹងណាហើយនឹងចកាអីគេទេនោះជុំនោះដើមស្អីចកាអីគេនោះសិតតែតំណាំគេបងប្អូនអើយសិតតែកន្លែងផ្កាតែម្ដងគេសម្រាប់ធ្វើសួនសម្រាប់សម្រាប់យើងនេះចេះសក់អូនោះដើមគ្រីស្មាស់ហើយនេះខ្ទមជីវិត3ខ្ទមនេះបងប្អូនណាខ្លះបានមកលេងតំបន់នេះបែបដឹងហើយមកទៅខ្ទមជីវិតនៅលើកពូភ្នំតង់គេសម្រាប់អង្គុយលេងកញ្ចុះហ្នឹងណាចានេះ4នេះគេតាំងនៅលើហ្នឹងភ្ញៀវណាឡើងមកដល់លើលហើយរមងក្រោមផ្កាអញ្ចឹងខាងនោះក៏ផ្កាតែផ្កាទាំងអស់កន្លែងនេះហើយនោះគេដាំដើមគ្រីស្មាស់នេះដាំដើមគ្រីស្មាស់អឺដើមគ្រីស្មាស់ណោះនោះនេះអូស្ញែនេះមើលតកំពូលភ្នំចឹងហ្មងបងប្អូនអើយស្អាតណាស់យើងក៏មានភ្នំចឹងដែរបើយើងរៀបចំយើងមិនសូវមានភ្ញៀវអីគេយើងអស់ចាយបើយើងភ្នំយើងស្អាតចង់ងាប់ហ្នឹងភ្នំយើងស្អាតណាស់ធម្មជាតិយើងស្រស់បំព្រងនេះអស់ចាយទេអឺថាចេះថតថតឲ្យបងប្អូនឃើញខ្លះទៅគេយកអាការសបមិត្តនេះមកដាក់ទៅឲ្យដើមនៅណោឃើញច្បាស់កន្លែងនៅខាងនោះអាផ្លូវចូលមកហ្នឹងហើយឡើងមកដល់លើហ្នឹងគេអាហ្នឹងមុនគេហ្នឹងសិតតែផ្កាគេដាក់លើដើមឈើតោងដើមឈើឲ្យខាងនោះវិញផ្កាផ្កាសុតតែអាឡើងមកលើទួលបន្តិចហ្នឹងសិតតែដេញស្អីអនេះទេសិតតែសបមិត្តតើដាក់ដោតដើមឈើហ្នឹងគេធ្វើគេធ្វើឆ្នៃអីសាសាកូរ៉ាសាកូរ៉ាប្រទេសជប៉ុននេះណាចេះអូយលោកឯងក្មេងៗមិនដឹងថាអឺយ៉ាងម៉េចក៏ស្អាតម្លេះគេមិនដឹងក្មេងចេះចង់បោចក្តិចបោចក្តិចតាំងក៏ពិតសាកូរ៉ាសបមិត្តហ្នឹងបងប្អូននេះនេះឃើញទេនេះយឹតមកនេះឆ្ងាយណាស់ដើរកពូលពោកដើរទៅពេកហ្នឹងហើយដើរដើរឆ្លងទៅឆ្លងមកលេងអញ្ចឹងណាហើយនាងខ្ញុំនេះចេះតែអស់ចិត្តចេះថតលេងទៅមិនហ្នឹងណាណីអូប៉ះគេអាអ៊ុយអង្គុយសិនអញ្ចឹងមិនទេអឺអង្គុយសិនណាបើយើងថតពីក្រោយគេឃើញយើងពីក្រោយយើងថតតែភ្នំតែយើងតែខាងកូនចៅថតកុនហ្នឹងវាឃើញអញ្ចឹងកិច្ចឲ្យហើយកុំឲ្យជាប់ប្លង់គេប្រឡាក់ប្លង់គេយើងអង្គុយទៅបាំងកញ្ចុះហើយអូយហត់នឿយដែរអ្នកថតហត់ចឹងមិនធម្មតាអូយឡានដួងចិត្តជីបជីបណាគេនោះមកដាក់ក្នុងនេះនេះកណាប្រៃអូយពងស្រឡាញ់ផងនេះជីបមែនទេនេះជីបស្អាតណាកុំម៉ាយស្អាតចុយយៈហ៎អូយចកាគេឈ្មោះអីហ្នឹងចកាហ្នឹងគេដាំអីគេហ៎កាហ៎ជុំតកែផ្កាតកែភ្នំសង្ស័យតកែភ្នំជីជីបបងប្អូនអើយស្រឡាញ់ណាស់ស្អាតមែនតើហ្មងនេះឆ្លោះឆ្លោះឃើញព្រៃភ្នំក្រំថ្មអ្វីអ្វីលីស្រាប់ឃើញអាឡានជីអាឡានក្នុងបេះដូងដួងចិត្តអូយឡានបេះដូងនៅកណ្ដាលព្រៃបណ្ដោយស្អាតនេះហឹមអូយលោកឲ្យយឹតយកប្លង់ឡានគេមួយសិនស្អាតម្ល៉េះ ស្រឡាញ់ធ្វើមិនបានជីទេជាតិហ្នឹងជាតិហ្នឹងប៉ងទិញអាហ្នឹងឲ្យបាននេះជាងយើងថាអញ្ចឹងឲ្យបានមែនទេណាយើងធ្លាប់បានឡានផ្សេងផ្សេងណាឥឡូវយើងប៉ងចង់មកអាជីពហ្នឹងបេះដូងជីវិតឯនេះព្រោះប៉ាធ្លាប់ជិះអាហ្នឹងប៉ាពីដើមគាត់ជិះអាហ្នឹងទៅយើងនឹកឃើញប៉ាណាលោកអើយថតគេខ្លាំងគេថាគេយិតកែវយិតមកយើងវិញថាជិះយប៉ែហ្នឹងក៏ថតអីថតម៉ែឡានអញទៅអើយចាអរគុណច្រើនបងប្អូនសុខសប្បាយទាំងអស់គ្នាណាអីដូចអត់ចង់បញ្ចប់ទេនេះដាក់ក្នុង YouTube ណាយិតបន្តិចទៀតសិននេះយិតបន្តិចសិនចប់ខាងនោះផ្កាលី lavender លីវ៉ាន់ដឺអូចាំច្បាស់នេះមួយគេសើចញាតយើងមកមួយគ្នាពីទីក្រុងអពីពីខ្មែរយើងលីវ៉ាន់ដឺអញ្ចឹងទៅក៏ថតថតអញ្ចឹងទៅក៏ប៉ះយិតចកានេះក៏ប៉ះឡានក្នុងដួងចិត្តអញ្ចឹងទៅយិតទៀតឯងទៅមកមិនទីបរិយទៀតដល់កន្លែងហ្នឹងដូចថាយើងបរិយអញ្ចឹងណាថ្ងៃនេះគេថាដែលគេថាស្អីបេះដូងស្រូបទាញណាក៏លើបានមកអើចំណាក់ស្អីច្បាប់ជ្រូបទាញណាច្បាប់ជ្រូបទាញអីចឹងទៅក្រែងលុបបានមកលើដៃយើងអីចឹងទៅតែយើងខំរកលុយអីចឹងទៅបានហើយគេថាគេថាច្បាប់ជ្រូបទាញចាមានតែបងប្អូនច្បាប់ជ្រូបទាញយើងខំប្រឹងឲ្យថាយើងប៉ងចង់អីគោលការណ៍ជីវិតយើងមានច្បាស់លាស់តែយើងប៉ងចង់អីហ្នឹងយើងខំប្រឹងធ្វើទៅចាយើងខំប្រឹងធ្វើទៅយើងបានហើយថាយើងចង់បានឡានជីបមួយចាយើងខំប្រឹងធ្វើការខំប្រឹងធ្វើទាំងយប់ទាំងថ្ងៃអីចង់អត់ដេកអត់ពូនដូចសចាននីអញ្ចឹងដើរទៅធ្វើការអញ្ចឹងទៅអាណាមួយយប់ទៅភ្លឺជិះឡានបាច់ដេកបាច់ពួនអាងាកអាងួយអាងក់អីនឹងអត់ខ្វល់គឺថាខំប្រឹងធ្វើទៅបានហើយបងប្អូនថាច្បាប់ស្រូបទាញមិនមែនចាំតែរៀនអាច្បាប់ស្រូបទាញហ្នឹងចេះតែមកឯងទេបងប្អូនដល់តែយើងខំទៅបានមួយទីនេះខ្ញុំប៉ងហើយឡានផ្សេងផ្សេងវាមិននេះទេចង់បានហ្នឹង idol ក្នុងចិត្តហ្នឹងហើយយើងចង់បានអញ្ចឹងទៅយើងខំប្រឹងទៅបានហើយអរគុណច្រើនសុខសប្បាយទាំងអស់គ្នាណាលាមែនតេនហើយនេះមកនៅប្រទេសថៃទេលេងកំសាន្តនៅប្រទេសថៃថតកុនផងកដាកំសាន្តផងទេមិនមែនជានៅក្នុងប្រទេសកម្ពុជាទេប្រទេសកម្ពុជាយើងក៏មានភ្នំស្អាតទេសភាពស្អាតដែរបងប្អូនមិនមែនមិនសើស្រុកគេទេដូចតែគ្នាហ្នឹងយើងចេះកែច្នៃទៅយើងខ្វះអីនៅរតនគិរីមណ្ឌលគិរីហ្នឹងសទេសភាពស្អាតស្អាតដូចគ្នាអញ្ចឹងណាបងប្អូនអរគុណច្រើនសុខសប្បាយទាំងអស់គ្នាហ្វេនហ្វេនស្នប់ចិត្តនឹកណានឹកពីចម្ងាយណាចាបាយបាយ។